ណាស់ញោមណាចឹងបានន័យថាសំបីតែព្រះសម្មាសម្ពុទ្ធមុននឹងព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណព្រះអង្គបានសបិននិមិត្តឃើញដូច្នេះមហាសបិននិមិត្តទី3ដែលព្រះអង្គសបិននិមិត្តឃើញថាសត្វទាំងឡាយមានខ្លួនសក្បាលខ្មៅមកវាលើជើងព្រះអង្គតាំងពីប្របាទរហូតដល់ជង្គង់ព្រះអង្គជានុមណ្ឌលនឹងជង្គង់ព្រះអង្គហ្នឹងជាពពែនិមិត្តថាបរិស័ទទាំងឡាយ4ចម្ពុះនឹងដល់នៅត្រៃសារណគមជាទីពឹងទីរលឹកឥឡូវនឹងបានសារណគមនោះញាតិញោមបានដល់ញោមតើអញ្ចឹងហើយជាពពែនិមិត្តអញ្ចឹងកាលមកដំបូងខ្លួនសក្បាលខ្មៅញាតិញោមអ្នកណាខ្លួនសក្បាលខ្មៅមនុស្សយើងហ្នឹងឯងដែលដល់នៅសារណគមអស់មួយជីវិតបាននៅពុទ្ធហង្សរណង្កច្ចាមិតហង្មង្សរណង្កច្ចាមិសង្កហង្សរណង្កច្ចាមិនឹងបាននៅបាននៅបាននៅបានញាតិញោមណាបានហើយជាទីពឹងទីរលឹកចឹងនិមិត្តរបស់ព្រះអង្គដែលសបិននោះគឺអត់ខុសទេណាញាតិញោមសត្វទាំងឡាយបានជាទីពឹងទីរលឹកដោយមានត្រៃសរណគមនៅក្នុងពុទ្ធសាសនាណ៎ណាបាសក់មុនគេញាតិញោមបានញោមបាសក់មកសួរបាសក់ម្ដងបាច់សួរយាយយាយសួរតាតាគ្នាឯងអ្នកណាដំបងឡាយបានមុនគេញោមតើឥឡូវនឹងតកផសៈនិងភលិកៈត្រូវមួយប៉ុន្មានតាន់ពេញតែត្រូវនឹងត្រូវត្រង់ថាដំបងឡាយបានត្រឹមតែធ្វើវាជាកសារណគមមានត្រឹមតែ2ឯងគឺពពុទ្ធពធមែនអត់កណ្ងមានតែ2ហ្នឹងទេណាអត់ទាន់មាន3ឯងតែបើឪពុករបស់យសកលបុត្រដែលប្តីរបស់នាងសុជាតានោះណាគាត់បានត្រៃសារណគមទាំង3មុនគេណាញាតិញោមបើឯដែលបានមុនគេនោះតផសៈផលិកានឹងបានមុនដែរប៉ុន្តែបានតែ2ឯងអត់ទាន់ត្រៃឯងត្រៃប្រែមកតែប៉ុន្មានត្រៃប្រែមកតែ3ណាហ្នឹងត្រៃមិនមែនប្រែមកតែចពោឯងញាតិញោមថាត្រៃប្រែមកតែចពោមែនទេត្រៃប្រែមកតែ3អញ្ចឹងត្រៃសារណគម3ហ្នឹងបានទៅលើឪពុករបស់យសកលបុត្រនិងប្តីរបស់នាងសុជាតាដែលបានស្រានបួងសួងសុំឲ្យបានកូនមុនគេក្រំដើមជ្រៃណាញាតិញោមអញ្ចឹងជាពពែនិមិត្តហ្នឹងឃើញថាបរិស័ទទាំងឡាយបាននៅជាទីពឹងទីរលឹកអស់មួយជីវិតក្នុងត្រៃសរណគមឥឡូវសួរញាតិញោមយើងម្ដងកាលនោះសម័យព្រះផ្សេងណាញោមណាសម័យយើងឥឡូវនេះសម័យកុំព្យូទ័រហ្នឹងផ្សេងទៀតណាស់ញាតិញោមសុកចិត្តយកបរតនៈត្រៃទីពឹងមកជីវិតទេញោមសុកចិត្តទេញោមចឹងសុកចិត្តមកជីវិតទេញាតិញោមហ៎ក៏សុកចិត្តមួយជីវិតអើយឧទាហរណ៍មានសាសនាមួយមកបបួលញោមថាលោកយាយកាន់សាសនាពុទ្ធប្រមាណឆ្នាំខ្ញុំ30ឆ្នាំហើយណាអូនឥឡូវ30ឆ្នាំលោកមានឲ្យប្រាក់ខែប្រមាណមួយខែតែគេសួរអញ្ចឹងញាតិញោមអត់ទេលោកអូនណៃតាំងចូលទៅមានក្រថែមក្រអីម៉េចលោកអូនណៃមើលកឋិនចូល100,000លោកអត់មានឲ្យ5,000ជិះម៉ូតូដុបមកផ្ទះសោះក្រអីម៉េចទៀតបាយមកស្រាក់យកទៅលោកឆាន់ម៉ាត់លៀងតែស្រាឯងពេលខ្លះលៀងស្រាក់ឲ្យទៀតលៀងខ្លួនឯងណានិយាយនៅវត្តតែលៀងឲ្យអត់មានឃើញមានសោះអើឡូវអ៊ំឯងឈប់កាន់ទៅមកសាសនាខ្ញុំឲ្យមួយខែ100ដុល្លារមិនបាច់ធ្វើអីទេទៅហ៎ទៅហ៎គេឲ្យ100ដុល្លារថែមត្រីងៀតមួយកតុយទៀតទៅហ៎គេឲ្យត្រីងៀតមួយកតុយថែមកមួយបេទៀតទៅហ៎អញ្ចឹងអ្នកសុបងាណាអាត្មាចាំទាំងអស់សិតអ្នកសុបហ្នឹងណាបើអ្នកភូមិអីភូមិជីប៉ោហ៎
ណែជីប៉ោនឹងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់សុបិនណាញាតិញោមណាអត់ទៅណាទេអញ្ចឹងគឺជាការនិមិត្តរបស់ព្រះអង្គក្នុងមហាសបិននិមិត្តទីម៉ានមិញទី4អោះទី3ហេបើទី3អឺមកបន្លំលោកចង់ដឹងមើលលោកចេះអត់ណាហ្នឹងហើយអញ្ចឹងសបិននិមិត្តទី4ព្រះអង្គសបិននិមិត្តឃើញសត្វបក្សី4ពួកញាតិញោមមានពណ៌រូបរាងខុសគ្នាទាំងអស់ស្រាប់តែមកដល់កន្លែងព្រះអង្គមានរូបដូចគ្នាវិញជាសបិននិមិត្តឃើញថាត្រកូលទាំងឡាយ4ក្រុមតកូលព្រាមតកូលខត្តយៈតកូលវេស័កតកូលសូត្រៈហ្នឹងហើយទាំង4ពួកហ្នឹងនឹងទៅជាថ្លងមួយយកធរអារបស់តថាគតកាលនោះក្នុងសម័យដើមមានក្រុម4ពួកហ្នឹងណាញាតិញោមព្រាមមណៈខត្តយៈវេស័កសូត្រៈហ្នឹងឯងអត់ត្រូវគ្នាទេអ្នកមានគេប្រកាន់អ្នកមានទៅតកូលគេព្រាមគេប្រកាន់ព្រាមទៅតកូលរាជប្រកាន់រាជទៅតកូលស្ដេចប្រកាន់ស្ដេចទៅតកូលរបស់អ្នកដើរសុំទានដោយតកូលវេស័កឯហ្នឹងដើរទៅសុំទានដើរទៅបំរើគេហ្នឹងគេអត់ចង់រាប់អានទេអញ្ចឹងដល់តែពេលព្រះអង្គសុបិននិមិត្តហ្នឹងព្រះអង្គថាតកូលទាំង4ហ្នឹងពិតជាមកជុំគ្នាទាំងអស់ពេលដែលមកពោខុសគ្នាញាតិញោមមើលបាក់សៃហ្នឹងដល់តែពេលមកដល់កន្លែងព្រះអង្គទៅជាពោមួយទាំងអស់អញ្ចឹងបានន័យថាពេលដែលស្ដាប់ធម៌ព្រះអង្គហើយពេលដែលបរិបត្តិធម៌ព្រះអង្គហើយជឿក្នុងសាសនាព្រះអង្គហើយបរិស័ទទាំងអស់នោះនឹងស្រឡាញ់គ្នាទៅជាថ្លុងមួយឥឡូវថ្លុងមួយខ្ញុំបន់ហ្នឹងមានញោមខ្លះក៏ក្រញោមខ្លះក៏មានញោមខ្លះក៏សុខភាពមិនល្អញោមខ្លះក៏សុខភាពល្អមែនទេញាតិញោមណាអញ្ចឹងមកស្ដាប់ធម៌តែមួយមែនអត់អញ្ចឹងព្រះអង្គសបិននិមិត្តហ្នឹងអត់ខុសទេណាញាតិញោមណាលងាយមិនខុសទេមហាសបិននិមិត្តទី5គឺព្រះអង្គសបិននិមិត្តឃើញព្រះអង្គសង្គ្រាមលើភ្នំលាមកសត្វភ្នំលាមកយើងគិតមើលយើងគិតមើលភ្នំយើងមានព្រៃមានថ្មមានអីប៉ុន្មានហើយភ្នំលាមកប៉ុន្មានទៀតញោមព្រះអង្គសង្គ្រាមលើភ្នំលាមកប៉ុន្តែព្រះបាទរបស់ព្រះអង្គអត់ប្រឡាក់លាមកនឹងទេណែសង្គ្រាមលើភ្នំលាមកហើយប្របាទអត់ប្រឡាក់លាមកឯងញាតិញោមឥឡូវយើងសាកដើរលេងមានអត់សាកដើរលើនឹងលេងប្រឡាក់មែនយើងប្រឡាក់តែព្រះអង្គសបិននិមិត្តខ្លួនលោកអត់ប្រឡាក់ដែរជាសក្ខីភាពបញ្ជាក់ថាសត្វលោកទាំងឡាយកាលណាផុតប្រះចាក់នៅលាមកគឺធដល់លាមកហ្នឹងញាតិញោមបានន័យតែលែងចង់មកកើតទៀតហើយលែងប្រឡាក់ហើយទោះអ្នកឯងនំដើរតង់ណាទីណាដើរទៅណាដើរកន្លែងណាក៏មិនខ្ចីប្រឡាក់ដែរព្រះសម្មាសម្ពុទ្ធអត់ប្រឡាក់ទេញាតិញោមការហូរចូលមកនៅលៀបសការៈព្រះអង្គក៏ច្រើននេះជាសក្ខីភាពបញ្ជាក់ថាព្រះអង្គមានលៀបសការៈដ៏ធំធេងតែព្រះអង្គមិនបានជាប់ជំពាក់នៅលៀបសការៈនោះទេអញ្ចឹងបានន័យថាព្រះអង្គប្រៀបធៀបលាមកហ្នឹងគឺជាទ្រព្យសម្បត្តិញាតិញោមយល់ទេលៀបសការៈព្រះអង្គប្រៀបធៀបដូចជាលាមកប្រៀបធៀបដូចជាលៀបសការៈអញ្ចឹងសាវករបស់ព្រះអង្គសម័យដើមនោះលៀបសការៈចូលច្រើនរហូតដល់ពួកអន្តរថៃមិនបានពេញចិត្តនាំគ្នាក្តៅក្រហាយលៀបសការៈរបស់គេនោះវាធ្លាក់ចុះញាតិញោមពេលដឹងមានកលល្បិចច្រើនក្នុងអន្តរថៃប៉ិនប្រទេសរឿងហ្នឹងទៀតមកបានបើញាតិញោមអែនខ្នងអស់ហើយណាញាតិញោមបាទប៉ុន្តែចង់បញ្ជាក់ឲ្យញាតិញោមយល់ពិចារណាត្រង់ហ្នឹងថាលៀបសការៈព្រះអង្គប្រៀបធៀបបីដូចជាលាមកព្រះអង្គអត់ចង់បានឯណាអ្នកទាំងអស់គ្នានាំចូលមកដោយខ្លួនឯងដោយលំអោនចិត្តនៃការជ្រះថ្លាបើព្រះអង្គជាប់ជំពាក់នៅទ្រព្យសម្បត្តិជាប់ជំពាក់នៅលៀបសការៈហ្នឹងម្លោះសាវកព្រះអង្គគ្មានពេលបដិបត្តិទេណាញាតិញោមសពថ្ងៃយើងអញ្ចឹងកាលណាមានលៀបសការៈហើយទ្រព្យនេះបោះអញទ្រព្យនេះបោះអញអត់មានពេលមកស្ដាប់ធម៌ទេណាញាតិញោមណា
មានពេលមកទេដោយសារអីបោះអញពេកទៅទៅស្ដាប់ធោអីបើគូអញមិនទាន់ឲ្យស្មៅហ្នឹងឃើញទេអញមួយញាតិញោមមើលនឹងមិនទ្រាប់ទេគូទ្រាប់បានទៅស្ដាប់ធោអីបើជ្រូកអញមិនទាន់ឲ្យស៊ីបងអញទៀតញាតិញោមឃើញអត់អញ្ចឹងបានន័យថាកាលណាទ្រព្យសម្បត្តិច្រើនលះបង់អត់បានទេព្រះតាមានពាក្យបានប្រៀបធៀបថាទ្រព្យសម្បត្តិ៣ដូចជាលាមកសម្រាប់តាក់ទាញប៉ុណ្ណោះតែរបស់នឹងមិនល្អទេសម្រាប់អរិយបុគ្គលទាំងឡាយព្រះអរិយបុគ្គលទាំងឡាយលះបង់ទ្រព្យសម្បត្តិដ៏ច្រើនចេញទៅសាងបព្វជាណាញាតិញោមសាងបព្វជាបានត្រាស់ដឹងនៅធរជាន់ខ្ពស់មានអរិយបុគ្គលខាងគិរីវាមានជាតួអាចដូចអនាថាបិណ្ឌជាដើមញាតិញោមធ្វើទៀនធ្វើដល់អស់ទ្រព្យសម្បត្តិអស់ធនធានទេវតាប្រាប់តែលោកសេដ្ឋីឈប់ធ្វើទៅក្រោយសតិដេញចេញទៅមកអត់ឲ្យនៅខ្លងទ្វារទៀតទេនឹងរឿងហ្នឹងវែងឆ្ងាយច្រើនគ្រាន់តែចង់បញ្ជាក់ញាតិញោមនេះជាសបិននិមិត្តរបស់ព្រះសម្មាសម្ពុទ្ធក្រោយពេលដែលព្រះអង្គបានសបិននិមិត្តហើយញាតិញោមវិលាព្រឹកឡើងព្រះអង្គបានទទួលចង្ហាន់របស់នាងសុជាតាហ្នឹងនាងសុជាតាហ្នឹងបានថ្វាយនៅមធុបាយាចំពោះព្រះរាមានពភៈកាលនៅជាព្រះបរមពោធិសត្វបណ្ឌិតចង់បញ្ជាក់ធនមិនបន្តទៅទៀតទេណាញាតិញោមបញ្ជាក់ធននៅសបិននិមិត្តគឺជាសក្ខីភាពមួយយើងទាំងអស់គ្នាបានស្ដាប់ធម៌ព្រះអង្គបានបដិបត្តិធម៌ព្រះអង្គបានគោរពធម៌ព្រះអង្គបានជឿតាមពុទ្ធសាសនាដោយសារអីដោយសារបានព្រះអង្គខំណាញាតិញោមមើលកំសត់វេទនារាប់លានជាតិ4អាសង្ខ័យ 100,000 កັບបញ្ញត្តិញោមដើម្បីរកនៅធោសម្រាប់យើងឥឡូវហ្នឹងព្រះអង្គព្រេងនៅពៀនហើយធោអាព្រះអង្គមានទាន់បាត់ឯណាញាតិញោមណោះធោបាត់នៅទេនៅហើយយើងគួរណាស់ដាក់មានអ្នករូតរះញាតិញោមប្រញាប់ប្រយ័ត្នកយោបាត់រូតរះបន្តិចកុំនៅត្រេតត្រោតឯអង្គញាតិញោមកាលណានៅត្រេតត្រោតវានាំមកត្រឹមត្រំនាំមកត្រីត្រុសប្រយ័ត្នហើយញាតិញោមអស់ហើយខានអីទៀតខានច្រើនទៀតដែរអញ្ចឹងគូណាស់រូតរះកុំបងអែបងអង្គអែអង្គយ៉ាងម៉េចអត់តានទៅទេអ្នកអើយខ្ញុំមិនណេះវាមិនតានចាចាំចាស់ចាំទៅអត់ទៅទេអ្នកអើយកូនមិនតានការហើយតកាហើយបានទៅនឹងសើអែអងហើយណាញាតិញោមដឹងអត់អត់ទៅទេអ្នកអើយខ្ញុំមិនណែគូទៅពេញក្រុមផ្ទះសើកាគូក៏ទាស់រឿងទៅសំសិលទៀតណាញោមមើលមនុស្សកាលណាទៅទាស់គូក៏ទាស់ដែរញាតិញោមមែនអត់កាលទៅទាស់ហើយស្អីក៏ទាស់ដែរញាតិញោមដល់ហើយទៅសំបីជ្រូកនៅច្រើនក៏ទាស់គូនៅច្រើនក៏ទាស់រឿងសំសិលនឹងតើញាតិញោមគិតពិចារណាការសម្ដែងធម៌ដល់ពេលហើយញាតិញោមឡើយចាប់ពធប៉ុណ្ណឹងចាស់ណាបានរួមចំណាយការសម្ដែងធម៌ប៉ុណ្ណឹងហើយអត់បានសម្ដែងឲ្យចំពិធីបុណ្យឫសាធ្លាប់ទេច្រើនមកហើយណាញាតិញោមអញ្ចឹងទេរួមចំណាយនៃការសម្ដែងធម៌ប៉ុណ្ណេះខ្វះខាតលើលួយ៉ាងណាសូមបកណាញាតិញោមទាំងអស់មេត្តាអភ័យទោសនិងប្រោះប្រណីចំពោះខ្ញុំកណាដែលជាអ្នកលើកឡើងសម្ដែងនៅព្រះធម៌នេះដោយសេចក្តីអនុគ្រោះជាទីចង់បញ្ចប់ពធប្រកេនបុណ្យកុសលចំពោះប្រគុណចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញាតិញោមប្រុសស្រីទាំងអស់សូមនៅបាននៅធម្មទានដល់ប្រសើរពលគឺបញ្ញាជាទីចង់បញ្ចប់នៃជាតិអស់ទៅនៅអសវៈធរដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីសូមអនុមោទនីបុណ្យសូមអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេអ្នកសម្បត្តាធរទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំងសូមសាធុ
សូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាស្ដាប់ព្រះធម៌ទេសនាជាបន្តទៀតសូមអនុមោទនីសូមអនុមោទនីនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបាំងផ្គងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតន៍1ធម្មរតន៍1សង្ឃរតន៍1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះនិងសូមគោរពនមស្ការចំពោះព្រះគ្រូចារិកានាវត្តត្បែងខ្ពស់ដោយសេចក្តីគោរពជ្រះថ្លាម្យ៉ាងសូមគោរពនមស្ការចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននាវេលាកាលនេះដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះអំពីខ្ញុំព្រះករុណារោគីចេវន្តរាយាចឧបានាចេឧបតវីពុទ្ធិហេតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបន្ទនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីប្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនៅឧបទ្រពទាំងឡាយទាំងពួងនោះសូមបើវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអីតោបរង្គមយ៉ាងធម្មទេសនាទេសសាមៈទីតីអំពីការប្រារព្ធធ្វើបន្ទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពទាំងពីរព្រះអង្គនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចែកជូនចំពោះប្រគលចាស់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួននាវេលារសៀលនេះគឺត្រូវជាថ្ងៃសៅរ៍12រោចខែចែកឆ្នាំថោះត្រីស័កពុទ្ធសករាជ2555ត្រូវនៅថ្ងៃទី30ខែមេសាឆ្នាំ2011កម្មវិធីបុណ្យនេះបានប្រព្រឹត្តទៅនៅនឹងទីអារាមវត្តត្បែងខ្ពស់ស្ថិតនៅក្នុងឃុំត្បែងខ្ពស់ស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងក្នុងនោះអ្នកផ្ដើមបុណ្យមានព្រះតេជគុណអោមអៀនអភិបាលកិច្ចសង្ឃស្រុកអភិបាលកិច្ចសង្ឃក្នុងស្រុកស្រុកសាមគ្គីមានជ័យណាលោកអមចារ្យកែវតូប្រធានអាចារ្យវត្តត្បែងខ្ពស់អបាសិកាអោមសោយព្រមទាំងបុត្រនិងពុទ្ធបរិស័ទនៅភូមិព្រែកទុលស្ទឹងមានជ័យរាជធានីភ្នំពេញលោកតួនឆុងហុងនិងអ្នកស្រីងួនពៅព្រមទាំងបុត្រភ្នំពេញលោកជឿនតូចនិងភរិយាព្រមទាំងបុត្រនៅភ្នំពេញអ្នកស្រីហ៊ឿនសៅនីនិងស្វាមីព្រមទាំងបុត្រអត់មានបុត្រទេណានៅភ្នំពេញដែរលោកគណៈកម្មការអាចារ្យវត្តបែងខ្ពស់ព្រមទាំងពុទ្ធបរិស័ទចំណោះជើងវត្តទាំងអស់គ្នានេះបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធ
ធ្វើពិធីបន់ឆ្លងនៅសមិទ្ធផលនានាមានដូចជាផ្លូវធ្វើពីបេតុងគឺតតឹង4ម៉ែត្រនិងបណ្ដោយ 166.5 ម៉ែត្រចាក់សាបទំហំ248ម៉ែត្រការ៉េរូបតោ2ចេតិយតម្កល់ព្រះធាតុព្រះសពព្រះនាមប៊ូសូផ្ទាំងគំនូក្នុងព្រះចេតិយនឹងឯគឺបានប្រារព្ធពិធីឆ្លងនៅសមិទ្ធផលទាំងអស់នេះដែលស្ថិតនៅនឹងទីអារាមវត្តត្បែងខ្ពស់រួចក៏មានសទ្ធាជ្រះថ្លាដោយអស់លោកម្ចាស់ទានប្រធានបននងបាននិមន្តអាត្មាភិបទាំងពីរព្រះអង្គឲ្យជាអ្នកសម្ដែងនៅព្រះធម៌ទេសនាដើម្បីប្រគេនជូនបកណាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីចែកជាធម្មទានសម្រាប់ពុទ្ធបរិស័ទដែលស្ដាប់នៅទីនេះក្តីនឹងពុទ្ធបរិស័ទដែលបានស្ដាប់ក្នុងនីតិអប់រំជីវិតតាមគន្លងពុទ្ធសាសនាក្តីចឹងថ្ងៃនេះញាតិញោមណាបាននិមន្តមកដល់ខាងត្បែងខ្ពស់ស្រុកសាមគ្គីមានជ័យត្បែងខ្ពស់ហ្នឹងអត់ដែលមកទេណាញាតិញោមតែលើកទី1ទេណាលើកទី1លើកទី2ខ្ញុំទី1បាទតែសំឡេងអាត្មាមកដល់ហ្នឹងនៅដល់ហ៎ណងឯងចឹងបានន័យថាសំឡេងដល់មុនណាញាតិញោមណាអាត្មាកាន់មីក្រូហ្នឹងពនាមមនិចប៉ាឡោជួនកកដាញោមណាណងឯងមុខអញ្ចឹងតើមុខអញ្ចឹងឯងលោកម្ចាស់ព្រះអង្គនៅខាងស្ដាំពហុអាត្មាមិនមែនព្រះអង្គផិនវុធីទេណាញាតិញោមព្រះអង្គថាវរៈសីឡោជេនសវណ្ណៈនៅវត្តតាំងកសាងខាងត្បូងរាជធានីភ្នំពេញបងផិនវុធីដោយសារមានភារកិច្ចជាប់សំដែងធម៌ជាមួយព្រះអង្គជាសមាលាក្នុងនិមន្តអាត្មាដែរប៉ិនមិនបានឲ្យលោកទៅជំនួសសំដោលោកអង្គនេះមកវិញណាញាតិញោមឲ្យព្រះអង្គនោះទៅជំនួសវិញហើយកុំអន់សពន់ចិត្តអីណានិមន្តអង្គនេះលែងមកអង្គនេះណាញាតិញោមណាប៉ិនតែលោកប៉ាឡោនៅតដែលទេណាអត់ដូរទេនៅតដែលទេណាញាតិញោមអញ្ចឹងថ្ងៃនេះដោយមានសទ្ធាជ្រះថ្លាពីប្រគុនចាស់ញាតិញោមទាំងអស់គ្នាដើម្បីរួមចំណែកក្នុងការស្ដាប់ពុទ្ធោទេសនាបានជាឲ្យញាតិញោមចាំព្រោះផ្លូវយើងហ្នឹងមានកន្លែងធ្វើខ្នល់តែចឹងទៅវាប្រជែងគ្នាទៅអត់រួចទេញាតិញោមពីខាងនោះមក3ផ្លូវឯណោះពីខាងជើងនេះទៅខាងជើងខាងលិចណាអាត្មាមិនដឹងទេខាងនេះទៅមកផ្លូវទៀតទៅអត់រួចចឹងស្ទះយូរកុំអីដល់តាំងយូរញាតិញោមមិនឲ្យញោមចាំយូរទេណាបាទថ្ងៃនេះបនឆ្លងសមិទ្ធផលនានាមានជាអាចផ្លូវបេតុងចាក់សាបធ្វើនៅផ្ទាំងគំនូផងជាបញ្ហាកម្មមួយដែលព្រះពុទ្ធសាសនាយើងចង់បានត្រង់ដែលថាមាននៅសេនាសនៈសម្រាប់គុតគង់ចំពោះទីវត្តអារាមក្នុងព្រះជាណាចក្រកម្ពុជាយើងញាតិញោមបើសិនជាយើងទៅដល់ទីកន្លែងណាដែលគ្មានវត្តអារាមទីនោះមិនសូវសប្បាយចិត្តទេនឹងសម្រាប់កម្ពុជាយើងទៅតំបន់ណាទៅខេត្តណាទីកន្លែងណាមានវត្តមានអារាមមានព្រះសង្ឃនឹងសប្បាយចិត្តមានលោកយាយខ្លះក៏ធ្លាប់ទៅអាមេរិកគាត់មិននិយាយប្រាប់អាត្មាថាទៅដល់អាមេរិកអត់ដែលបានទៅវត្តទេដូចគុណ
វត្តក៏មិនដឹងដល់ត្រង់ណាតែជ្រុលទៅតើកូនវាជូនទៅហើយបើកូនជូនទៅនៅតែក្នុងផ្ទះអញ្ចឹងវាអត់សូវសុបាយទេខ្ញុំមិនសូវសុបាយទេមែនទេខ្ញុំមែនទេមែនទេមែនបានន័យថាកន្លែងដែលមានវត្តមានប្រសង់ហ្នឹងគឺជាទីពេញចិត្តរបស់ពុទ្ធបរិស័ទពុទ្ធបរិស័ទត្រូវការប៉ុណ្ណឹងអ្នកកាន់ពុទ្ធសាសនាត្រូវការប៉ុណ្ណឹងបើទៅដល់គ្មានវត្តទៅដល់គ្មានប្រសង់គ្មានកន្លែងធ្វើបុណ្យអត់សូវសบายចិត្តទេអញ្ចឹងបានអ្នកអាមេរិកច្រើនតែតិចតិចទៅឲ្យគេមករក MP3 ធតិចតិចឲ្យមករក DVD ធផ្ញើទៅឲ្យគាត់ស្ដាប់នឹងអ្នកនឹងក្រៅអញ្ចឹងឯងពេលខ្លះវត្តមានទៅដែរ50គីឡូយ៉ាងតិចបំផុតពីផ្ទះគាត់50គីឡូវត្តមួយមិនមែនប្រសង10 20អង្គទេវត្តមួយ2អង្គឯហ្នឹងញាតិញោមបើអញ្ចឹងយើងនៅស្រុកខ្មែរយើងកន្លែងសบายណាស់ញាតិញោមមិនបាច់ចង់ទៅអាមេរិកគេទេអាមេរិកក៏យំដូចយើងដែរមែនទេញាតិញោមញោមអើយអត់អីទេណាមែនអត់បើមែនឆ្លើយថាមែនទេហ្នឹងហើយអញ្ចឹងបានន័យថាទីណាក៏ដោយយើងច្រើនតែឲ្យយោបល់ថានៅក្នុងស្រុកខ្មែរមិនសូវមានធូធាទេបានតែទៅនៅប្រទេសក្រៅបានធូធាទៅប្រទេសក្រៅបានសบายនៅស្រុកខ្មែរមិនសូវសบายតាមពិតនៅក្រៅអត់សบายដូចយើងអញ្ចឹងមិនមែនអាត្មាដែលទៅទេអាត្មាលើកគេប្រាប់ទេតើតាមពិតទៅអត់សូវសบายទេញាតិញោមទៅនៅឯក្រៅប្រទេសមានជារីឯងញាតិញោមមានទេហ្នឹងហើយតែនៅក្រៅប្រទេសមានព្យាធិឯងតែនៅក្រៅប្រទេសមានមរណៈឯងអញ្ចឹងបានន័យថាទីណាក៏គេចមិនផុតដែរញាតិញោមណាទីណាដែលថាសบายសម្រាប់យើងញាតិញោមញោមគិតទៅអើយនៅស្រុកស្រែពិបាកណាបានតែនៅទីក្រុងមិនដឹងស្រួលមិនទេឥឡូវសួរញោមបាក់ផ្លិតមើលអ្នកទីក្រុងក្នុងជើងវត្តបតុមណាខាងជើងវត្តបតុមឯងសួរមើលអ្នកនៅស្រុកផ្សានៅស្រុកកំពេញហ្នឹងស្រួលទេនៅដូចតែយើងដែរនោះពិបាកដូចតែគ្នាតាឲ្យតែមានបញ្ចខន្ធណាញាតិញោមណាណាញាតិញោមណាឲ្យតែមានបញ្ចខន្ធទីណាក៏កើតទុកដែរញាតិញោមទីណាក៏មិនសូវសบายចិត្តដែរតែបើអត់តែបញ្ចខន្ធមួយទៀតគឺដឹងតែស្រួលហើយញាតិញោមសុខសบายហ่ะខ្លះគេនិយាយដែរណាអូយនៅប្រសាមានតែលោកឯងដែលបួសទៅស្រួលហើយបើបួសស្រួលលោកបួសណែនវត្តអស់បួសឲ្យសឹកទៅអីណាញាតិញោមណាហ្នឹងដល់សានេះជំនាន់លោកតាលោកតាសឹកណែលោកតាសឹកឲ្យបើស្រួលមិនមែនសឹកអីអញ្ចឹងតែថាកន្លែងណាស្រួលសម្រាប់មនុស្សគ្មានទេញាតិញោមញាតិញោមខ្លះគាត់និយាយទៀតគាត់ថាបើសិនជាមានតែឡានជិះមានតែផ្ទះនៅល្អដឹងតែសុខស្រួលហ่ะនេះអ្នកជីឡានក៏អត់ស្រួលដែរញាតិញោមឲ្យតែជីមួយថ្ងៃវោះងាកលោមើលជីសាកលោមើលមួយថ្ងៃវោះងាកស្រួលអត់ដល់ថ្ងៃអត់អ្នកដែលមានលុយចាយថាអ្នកដែលសម្បូរលុយចាយដឹងតែសុខហ่ะពេលខ្លះទៅដើរតែចាយលុយចាយខ្វះគិតខ្វះពិចារណាភ្លើតភ្លើនតាមសង្គមដាច់ខ្យល់ខ្លួនឯងបាត់លែងសុខបាត់ឃើញអ្នកគេបើកឡានបើកម៉ូតូអាល្អល្អទេគេមូលកង់តោសិតមួយងាប់មួយងាប់ហ្នឹងឃើញគេសប្បាយចិត្តទេញាតិញោមវាអត់សូវសប្បាយចិត្តទេចឹងបានន័យថាទីណាក្តីដែលបំពេញចិត្តរបស់មនុស្សមិនត្រូវទេណាញាតិញោមស្ដាប់បានទេញាតិញោម
ទីណាក្តីដែលបំពេញចិត្តមនុស្សយើងអត់ស្កប់ទេយើងចង់ប្រាថ្នានេះប្រាថ្នានោះឥឡូវយើងមើលតែមនុស្សជុំវិញខ្លួនយើងឯហ្នឹងច្រើនចំណោះជើងវត្តត្បែងខ្ពស់យើងហ្នឹងសំបីតមុខយើងអត់ដូចគ្នាមកញាតិញោមណោះមើលមានដូចគ្នាអត់អាត្មាយប់មិញតនេះយប់ម្សិលតនោះអត់ដែលយាយតាណាមុខដូចគ្នាទេខុសគ្នាតែរហូតណាញាតិញោមដូចគ្នាត្រង់ថាស្កូវដូចគ្នាតែមកឃើញទេដូចគ្នាត្រង់ថាស្បែកជ្រួញគឺដូចគ្នាដូចគ្នាត្រង់ដែលថាបង្ហូរទឹកភ្នែកក៏ដូចគ្នាដែរញាតិញោមដូចគ្នាត្រង់ថាឈឺក្បាលជង្គង់ក៏ដូចគ្នាដែរមែនអត់មែនអត់អញ្ចឹងបានថាពេលនេះយើងបានកើតមកក្នុងដែនដីព្រះរាជាណាចក្រកម្ពុជាមានវត្តសន្ធឹកសន្ធាប់ញាតិញោមតាមស្ថិតិមើលថាវត្តឡើងជាង 4,000 វត្តទេណាញាតិញោមមើលច្រើនព្រះសង្ឃឡើងជាង 60,000 អង្គហើយអញ្ចឹងកន្លែងណាក៏យើងមានបុណ្យកុសលអាចធ្វើដែរអាចធ្វើបានបំពេញបានញោមទៅកើតទេវតាក៏ពិបាករស់លោកដែរណាឋានទេវតាអត់មានលោកទេញាតិញោមមែនអត់ឋានទេវតាអត់មានលោកដើរបាត់ទេណាព្រះសម្មាសម្ពុទ្ធកាលព្រះអង្គគង់នៅព្រះអង្គនិមន្តទៅត្រឹមតែមកប្រសាទទេសំដែងធម៌ប្រោះពុទ្ធមេត្តាតែបើមានប្រសង់ដើរបិណ្ឌតមកគ្មានទេយើងឥឡូវហ្នឹងបើនៅពេញមកព្រឹក10អង្គ20អង្គញាតិញោមឲ្យតែមានលុយដាក់ទៅហើយតែមានចង្ហាន់ដាក់ទៅហើយតែមានពេលវេលាធ្វើបិណ្ឌហើយបើសិនញោមទៅកើតនៅក្នុងនរកក៏អត់មានលោកទៅបិណ្ឌបាតទីហ្នឹងដែរអ្នកទៅកើតឋានព្រំក៏អត់មានពេលធ្វើបិណ្ឌដែរណាញាតិញោមទៅព្រំអាយុវែងវែងអត់មានដែរបានធ្វើបន់គេទេឥឡូវយើងហ្នឹងបានមកកើតមនុស្សព្រះសម្មាសម្ពុទ្ធមនុស្សដែរអត់ញាតិញោមព្រះអង្គមនុស្សហើយក៏ទេវតាព្រះអង្គញោមអើយព្រះអង្គមនុស្សហើយក៏ទេវតាព្រះអង្គមនុស្សបាននេះតែព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ជាមនុស្សដែរពុទ្ធគ្រប់អង្គត្រាស់ដឹងឋានមនុស្សអរិយបុគ្គលទាំងឡាយសម្រេចធម៌ជាន់ខ្ពស់នៅឋានមនុស្សចឹងកលែងឋានមនុស្សហ្នឹងបើយើងប្រៀបធៀបទៅដីវិញណាគឺបីដូចជាដីដែលយើងបណ្ដោះនៅក្របពូជដាក់ពូជអីក៏ត្រូវតែដោះឲ្យតែយើងមានពូជទៅបណ្ដោះទីនោះដែលដីឲ្យនៅជីវជាតិល្អឥឡូវហ្នឹងបានធ្វើសមិទ្ធផលកសាងហ្នឹងយើងបញ្ជាក់ថាយើងកំពុងតែជួយជ្រោមជ្រែងព្រះពុទ្ធសាសនាឲ្យព្រះពុទ្ធសាសនាយើងរីកចម្រើនវិសេសវិសាលណាញាតិញោមជួយសាសនាឲ្យរីកចម្រើនត្រង់ដែលថាខ្លួនយើងនឹងឯងអ្នកជួយពុទ្ធសាសនាគ្មានអ្នកណាម្នាក់អ្នកជួយទេខ្លួនឯងមិនជួយផងអ្នកដតីឯណាជួយបានញាតិញោមពុទ្ធសាសនាមិនមែនផ្ញើលើព្រះគ្រូចារិកាមិនមែនផ្ញើលើព្រះគ្រូសោតឆ្វេងស្ដាំបកណាគ្រប់ព្រះអង្គអាត្មាអនុថាឯណាមិនមែនទេផ្ញើទាំងអស់គ្នាហ្នឹងណាញាតិញោមទាំងអស់គ្នាហ្នឹងជួយគ្រប់គ្នាការធ្វើផ្លូវខ្នល់ការធ្វើសេនាសនៈសមិទ្ធផលនានាមានជាអាចដូចមៀកក៏មាននុកជាដើមញាតិញោមធ្វើតស៊ូនឹងធ្វើអ្នកដតីចង់ថាយ៉ាងម៉េចមិនខ្ចីអើពើញាតិញោមនៅតែធ្វើអញ្ចឹងធ្វើរហូតធ្វើហើយនឹងដាក់នៅមាត់ផ្លូវមានទឹកសម្រាប់ឲ្យមនុស្សទៅមកផឹកមានដាំដើមផ្កាមានធ្វើសាលាដំណាក់សុបាយចិត្តរបស់គាត់ទោះអ្នកដតីថាយ៉ាងម៉េចក៏ដោយក៏គាត់នៅធ្វើ33អ្នកគ្នាគាត់ហ្នឹងយើងឥឡូវសាកមើលសាកេថាលោមើលបំឈប់ឡូវណាញាតិញោមណាសាកេថាអូយនិយាយធ្វើអីនឹងក្រាន់បើអីធ្វើបុណ្យតាឯងអីបំក្រាប់មាត់ដាក់គេឡូវណាញាតិញោមណាប៉ិនមានលឺមាត់មែនអត់
ហ្នឹងហើយប៉ុន្តែមេឃមេនប់មិនអញ្ចឹងឯធ្វើដោយចិត្តជ្រះថ្លាហើយសួរថាធ្វើដោយចិត្តជ្រះថ្លាហ្នឹងគាត់ប្រាថ្នាដើម្បីយកអីញាតិញោមប្រាថ្នាដើម្បីឲ្យអ្នកធ្វើដំណើរបានសុខឲ្យអ្នកដែលគេមកនៅនឹងបានសុខឲ្យអ្នកដែលគេធ្វើដំណើរលើនឹងបានសុខអញ្ចឹងប្រាថ្នារបស់គាត់អញ្ចឹងឯងអាសក្តិសុខដែលមិនប្រាថ្នានឹងរត់ចូលមកខ្លួនឯងនឹងណាញាតិញោមពេលខ្លះញាតិញោមសង្កេតខ្លួនឯងមើលពេលដែលយើងធ្វើយើងមេតាចិត្តមួយតែដើម្បីឲ្យអ្នកដតីបានសុខតែចំណែកសុខរបស់ខ្លួនឯងអត់ចាំបាច់ប្រាថ្នាក៏វាឲ្យមកដែរណាញាតិញោមព្រោះអីដាំពូជសេចក្តីសុខនឹងវាຕົកមកការស្ដាប់ធម៌ដូចគ្នាការស្ដាប់ធម៌ញោមប្រាថ្នាស្ដាប់មិនមែនស្ដាប់ឲ្យអ្នកដតីបានសុខទេបើញោមប្រាថ្នាស្ដាប់ធម៌នឹងឲ្យអ្នកដតីបានសុខមិនដឹងថាសុខនឹងបញ្ចូលក្នុងការស្ដាប់ធម៌ឲ្យអ្នកដតីមិនកើតទេណាញាតិញោមចឹងអត់ចឹងអត់ញោមតើបើសិនជាញោមស្ដាប់ធម៌នឹងគឺប្រាថ្នាដើម្បីខ្លួនឯងឲ្យមានបញ្ញាមែនទេញាតិញោមមែនមែននឹងឆ្លើយតិចមកបាទបើញោមស្ដាប់ធម៌ទៅខ្ញុំកណាស្ដាប់ធម៌ថ្ងៃនោះសំបានឲ្យកូនខ្ញុំវានៅរស់ស៊ីពេញនោះឲ្យបានសុខបាននេះស្ដាប់ធម៌ហ្នឹងឯងខ្លួនឯងនឹងស្ដាប់ធម៌យកខ្លួនឯងកូននៅពេញបងធ្វើការគ្មានដឹងញោមអង្គុយស្ដាប់ធម៌ទេហើយមិនដឹងតែលោកប៉ាឡោទីពីអីដែរណាញាតិញោមណាហ្នឹងហើយប៉ាឡោលោកប៉ាឡោផងលោកប៉ោឡែផងឥឡូវនោះច្រើនណាច្រើនមែនទេប៉ុន្តែក្នុងសម័យព្រះញាតិញោមការបានស្ដាប់ធម៌ជាការកម្រអ្នកដែលឃើញធម៌អ្នកដែលបានអង្គុយស្ដាប់ធម៌នោះអ្នកប្រសើរណាញាតិញោមប្រសើរក្រៃលែងប្រសើរដោយសម័យព្រះបរមពុទ្ធិស័តព្រះអង្គស្វែងរកនៅមុខកថាអញ្ចឹងដើរសួររកអ្នកណាចេះសម្ដែងធម៌អត់មានសោះឲ្យតែចេះទេសនាឲ្យស្ដាប់ខ្ញុំសុខចិត្តឲ្យរីកសម្បត្តិឲ្យតែចេះទេសនាស្ដាប់អត់មានអ្នកចេះទេញាតិញោមដើរស្វែងរកនោះស្វែងរកសពគ្រប់ថ្ងៃមួយជ្រាបដល់សកទេវរាជស្ដេចនៃទេព្តាស្ដេចនៃទេព្តាប្រែកលាធ្វើយក្សយក្សដ៏ធំណាញាតិញោមដើរដើរទៅឃើញយក្សនោះវិញយក្សបែបចាស់អញ្ចឹងបែបចេះទេសនាសួរយក្សម៉េចលោកលោកចេះទេសនាទេខ្ញុំចង់ស្ដាប់ធម៌យក្សនោះប៉ាន់ប្រែកលាហ្នឹងណាថារឿងទេសនាថៃមិនចេះប៉ុន្តែវាអត់អាហារយូរថ្ងៃមកហើយបើសិនជាមានតែអាហារបន្តិចឲ្យវាមានកម្លាំងទៅទេសនាឲ្យស្ដាប់ដឹងព្រោះហើយតែញាតិញោមហ៎តោះហើយនឹងសួរតាចុះលោកចង់បរិភោគអីធ្វើជាអាហារខ្ញុំតស៊ីស៊ីតែសាច់មនុស្សតាឥឡូវលោកឯងឲ្យខ្ញុំស៊ីសិនមកបានខ្ញុំទេឲ្យស្ដាប់ពពុទ្ធិស័តតាបើខ្ញុំឲ្យលោកបរិភោគជាអាហារដល់ពេលអស់ជីវិតខ្ញុំខ្ញុំបានស្ដាប់ធម៌ត្រង់ណាឥឡូវហ្នឹងណែឯងទេឲ្យស្ដាប់សិនមកចប់ចាំណែឯងស៊ីស៊ីចុះយកគេថាអត់បានទេកៃលោតទេចប់មានបតីកលិចកលុចយ៉ាងម៉េចទៀតថាមិនឲ្យស៊ីវិញឬទេចប់រត់ចោលទៅយកចាស់ផងដេញមិនទាន់អញ្ចឹងឲ្យចំដីស៊ីសិនមកពពោទិស័តលោកថាឥឡូវហ្នឹងបើសិនជាចង់ឲ្យស្មើភាពគ្នាពេលណែឯងទេបដាខ្ញុំរត់ចូលវត្តឯងបដាយកហ្នឹងតែឥឡូវរត់ចូលវត្តណាយើងទេសនាស្ដាប់ឯងណែរត់ចូលវត្តយើងពពុទ្ធិស័តលោកឡើងនៅលើកំពូលភ្នំញាតិញោមហេតុតែចង់ស្ដាប់ធម៌យកនោះហាវត្តក្រមឡើងទៅដល់កំពូលភ្នំលោតចូលវត្តហ្មងហ្នឹងហេតុតែចង់ស្ដាប់ធម៌ណាតស៊ូអញ្ចឹងណាហើយញាតិញោមបែបតស៊ូមិនបានទេញោមណាបានទេញោម
បានទេញាតិញោមមែនទេបើកាន់តែបដូរនឹងការស្ដាប់ធម៌ពពោធិសត្វលះបង់ជីវិតដើម្បីស្ដាប់ធម៌ញោមឥឡូវសាមជឿមើលញោមដែលនៅដើមមានសក់ខ្មៅខ្មៅមិនមែននិយាយញោមសក់សសណានិយាយញោមសក់ខ្មៅខ្មៅបើគេថានេះលោកយាយបើចង់បានស្ដាប់ធម៌ហ្នឹងតើលោកយាយកោលីងទាំងអស់បានស្ដាប់បានបែបមហានទេញោមណាមែនទេអូយមិនបានទេសក់នៅស្អាតម្លេះម្លេះទុកកាន់ហាយឡាយម្ដងមកកាលដែររឿងអីដែលត្រូវកោគាត់ស្ដាប់ធរណាញាតិញោមណាញោមណាហ្នឹងហើយតែព្រះបរមពោធិសត្វអត់ទេញាតិញោមឡើងទៅលើកពូលភ្នំថាពេលដែលយើងហក់មកលោតចូលមកហ្នឹងណាឯងទេបដាណាយើងស្ដាប់បដាសុកចិត្តជួមាត់ណាឯងឲ្យធរនឹងចប់ធ្វើម៉េចទេឲ្យលឿនពេលដែលព្រះបរមពោធិសត្វឡើងដល់លើកពូលភ្នំយកហាមកក្រោមហាទៅព្រះអង្គលោតវល់មកយកនឹងទេសនាធរអីដឹងអត់ញាតិញោមយៈទេថាអនិច្ចាវតសង្ខារាឧបតវយៈធម្មនោបច្ចិត្វានិរុច្ឆន្តុទេសង្ខវបសមោសុខោតែប៉ុណ្ណឹងកណ្ដាលខោធ្លាក់ក្ដុបដល់មាត់ញាតិញោមបានត្រឹមខោនោះធ្លាក់ក្ដុបទៅហ្មងធ្លាក់មកដល់មិនឲ្យព្រះអង្គពពោធិសត្វលោកត្រូវនឹងបធរណីទេណាសុខចិត្តប្រែកលាជាប្រអិនវិញ៣ត្រព្រះអង្គញាតិញោមមើលទេសនាតែប៉ុណ្ណឹងមិនអស់ជីវិតអីញាតិញោមនឹងនិយាយថាបារមីព្រះអង្គបានសន្សំសំបីតែការស្ដាប់ធម៌ក៏សុខចិត្តលះបង់ជីវិតដើម្បីរកអ្នកចេះទេសនាស្ដាប់ដែរណាញាតិញោមយើងឥឡូវខ្វះអីទេសនាធម៌រត់ដល់ក្នុងមុងទៀតណាឡូវហ្នឹងណាញាតិញោមណាប៉ិនខ្លាខ្ជិលបើកតើតែរឿងធម៌ខ្វះទេញាតិញោមព្រះអង្គធម្មកថាសម័យយើងឥឡូវនេះច្រើនមែនទេណាញាតិញោមគ្រប់វត្តក៏មានព្រះអង្គធម្មកថាតាមបុណ្យតាមទានព្រះអង្គធម្មកថាតាមបោះវត្ថុមានព្រះអង្គធម្មកថាគ្រប់ព្រះអង្គច្រើនអង្គទៀតខ្លាចតែញោមខ្ជិលស្ដាប់ទេណាញាតិញោមណាណាញោមណាខ្លាចតែខ្ជិលស្ដាប់តើបើសិនជាអាសាស្ដាប់មិនខ្វះទេញាតិញោមនឹងហើយបានចំណែកនៃធម្មទានត្រង់ហ្នឹងសម្រាប់ជួយផ្គត់ផ្គង់ជីវិតរបស់ញាតិញោមទានទាំងឡាយមាន2ការចាក់សាបការធ្វើសេនាសនៈក្នុងវត្តនឹងមានការឆ្លងបេតុងជាដើមគេហៅថាទានដែរទានខាងអមិសទានញាតិញោមគឺថ្នាក់ក្នុងសេនាសនៈទានតែទាននោះព្រះដ៏មានវិភាកព្រះអង្គសរសើរបំផុតត្រឹមធម្មទានមានធម្មទានបានមានអមិសទានជាក្រោយចឹងអត់យល់ទេតិចតៃលោកមិនក៏ថាធម្មទានបើអមិសទានសេនាសនៈកសាងដាក់តម្លៃក្នុងប្រមាណអស់មកកណោតាមពិតទៅធម្មទានមានមុនបានអមិសទានមានក្រោយបើញោមអត់ដឹងតានឹងបានប៉ុននឹងបានមានបញ្ញាចេះធ្វើតានឹងប៉ុននឹងប៉ុនស្មានតែញោមលះលុយកាក់ចាក់សាបនឹងញាតញោមណាណាញាតញោមណាអត់កណាសោះណាណងាយដោយសារយើងដឹងតែធ្វើទៅវាបានប៉ុនបានស្ដាប់អំពីលោកអ្នកប្រាជ្ញមកមានលោកអាចារ្យជាដើមមានលោកគ្រូចារិកាជាដើមឬមានអង្គធម្មកថាណាជាដើមលោកទេសនាថាការធ្វើសេនាសនៈនេះបានផលអញ្ចឹងបានផលអញ្ចឹងការឲ្យផលទាំងយប់ទាំងថ្ងៃបានខំប្រឹងលះនឹងដោយសារបានស្ដាប់ធម៌ជាមុនបានស្ដាប់សម្ដីរបស់លោកអ្នកប្រាជ្ញជាមុនបានរៀនជាមុនមែនទេញាតិញោមមែនទេញោមនឹងហើយចឹងបើសិនជាអត់មានទេណាស្មានតែញោមធ្វើណាញោមណាអត់ខ្ចីធ្វើសោះដោយសារដឹងតែបានប៉ុនបានប្រឹងធ្វើណាញាតញោមហ្នឹងចឹងធម្មទាននឹងជាមូលដ្ឋានគ្រឹះអមិសទានគឺជាអ្នកបង្អែកនៅគ្រឹះនោះញាតញោមមើលពហិយក្តីកត់ក្តីទីណាក្តី
កាលណាគេធ្វើគេបុកគ្រឹះមែនអត់ញាតិញោមតើបុកគ្រឹះបុកដល់មាំបើកាលណាបុកមិនមាំចង់សង់អាគារលើហ្នឹងនឹងបាក់អាគារហ្នឹងបើសាគ្រឹះវាអត់មាំតែបើសិនជាបុកគ្រឹះមាំហើយញោមចង់សង់ប្រមាណជាន់ឥឡូវតើ42ជាន់50ជាន់100ជាន់ឲ្យតែគ្រឹះមាំញោមសង់ប្រមាណអត់បានណាតែបើសិនអត់មានគ្រឹះញោមសង់តែមួយជាន់ហ្នឹងដាំតសមជាប់ផងណាញាតិញោមណាយ៉ាងណាមិញធម្មទាន3ដូចជាគ្រឹះដាក់ឲ្យមាំអមិសទាន3ដូចជាវត្ថុដែលជាប់នឹងគ្រឹះគឺផ្ទះបន្តទៅទៀតដូចជាអមិសទានមានបណ្ឌបាទទានសេនាសនៈទានចេវរៈទានកលៀនភេសជ្ជៈទានទានអីច្រើនតទៅទៀតណាញាតិញោមណាដល់ធម្មទានមុនសិនបានរកអមិសទានឃើញណាញាតិញោមណាទីដូចមួយអង្គឯងវែងពេកហើយចិត្តមកកន្លះម៉ោងហើយញាតិញោមអនុថែចង់មុនមកឲ្យតែញឹមមិនបាច់ទេទេព្រោះលោកស្អាតស្រាប់ញាតិញោមឥឡូវហ្នឹងអនុថែមិនបានឲ្យញឹមទេកុំអរពេកមុនមកឲ្យទេចឹងខ្ញុំកណាចង់រតនីអនុថែដើម្បីបញ្ជាក់នៅបញ្ហាកម្មដែលព្រះតមានពភៈព្រះអង្គសម្ដែងប្រារព្ធចំពោះព្រះនាងរូបបណន្ទាដែលលឺដែរលឺឈ្មោះព្រះនាងរូបបណន្ទាហ៎នាងរូបបណន្ទាគឺជាប្អូនស្រីរបស់ព្រះបរមសម្មាសម្ពុទ្ធជាម្ចាស់នាងរូបបណន្ទាគឺជាបុត្ររបស់នាងបជាបតិកោតមីណាញាតិញោមនាងនឹងស្រឡាញ់ខ្លួនណាខ្លួនស្អាតខ្លួនល្អអត់ចូលចិត្តព្រះហែញាតិញោមបងខ្លួនឯងហ្នឹងណាអត់ខ្ចីទៅជួបទេខ្លាចក្រៃលោកព្រះទេសនារឿងរូបកាយហ្នឹងមិនសូវល្អអញ្ចឹងព្រះអង្គសម្ដែងប្រົບលើរឿងរូបបណ្ណទាដូចក្នុងអត្ថកថាធម្មបទព្រះអង្គបានសម្ដែងត្រង់ចំណុចហ្នឹងថាអដ្ឋៃណੰអ្នកករੰកតੰងមੰសៈលោហិតៈលេបណੰងយដ្ឋរិជាចៈមច្ចុចៈមโนមក្ខោចៈអោហិតោនៃត្រឹមតែគាថាប៉ុណ្ណឹងអត់ប្រែឲ្យអនុថែទេទុកអនុថែប្រែខ្លួនឯងបាទនៃគាថានឹងដែលព្រះអង្គប្រារព្ធលើព្រះនាងរូបបណន្ទាព្រះអង្គគឺជាសាមណសិស្សញាតិញោមណាទុតិយភូមិនៃវិទ្យាល័យរដ្ឋសរឿនវត្តសំរោងដែតណាញាតិញោមចឹងលោកនៅវត្តតាំងកសាំងខាងត្បូងបានតមករៀនៅវត្តសំរោងដែតអញ្ចឹងព្រះអង្គខាងចិត្តចប់បាក់ដុបបល័យហើយអញ្ចឹងនិមន្តព្រះអង្គប្រែរាយសេចក្តីនឹងមើលប្រគេនប្រគល់ចាស់ជូនញាតិញោមទាំងអស់បានជ្រាបផងរាសមរតនានិមន្តសូមអនុមោទនីនមោទសៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធសៈនមោទសៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធសៈនមោទស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទហរតនតយស្សៈខ្ញុំបកណាម្ចាស់សូមលំអត់លំអោនកាយវាចាចិត្តគោរពនមស្ការចំពោះប្រជុំនៃរតនៈទាំងឡាយ3គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពគិរវៈសង្ខេបបាត់បែបគ្លីតែប៉ុណ្ណេះបន្តបន្ទាប់អំពីការធ្វើបាត់នមស្ការចំពោះប្រជុំ3នៃត្រៃរតក៏សូមធ្វើការគោរពនមស្ការចំពោះ
លោកគ្រូម្ចាស់ដែលមានវត្តមាននៅលើក្រែធម្មាសនៈនិងសូមគោរពនមស្ការចំពោះលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលមានវត្តមាននៅក្នុងអវវត្តបែងខ្ពស់នេះទាំងមូលដោយសេចក្តីគោរពបន្តបន្ទាប់អំពីការធ្វើបាត់នមស្ការសង្ខេបបាត់បែបខ្លីនេះទៅក៏ដល់ពេលវេលាសម្រាប់ខ្ញុំបកណាអាត្មានឹងបានចូលរួមសម្ដែងបកស្រាយរៀបរាប់អំពីអត្តន័យនៃព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងប្រពន្ធចំពោះនាងរូបនន្ទាដែលត្រូវជាប្អូននៃអង្គព្រះសម្មាសម្ពុទ្ធនិងត្រូវជាបងរបស់ព្រះនុនដែលជាកូនរបស់នាងបជាបតិកោតមីហើយដែលលោកគ្រូម្ចាស់ព្រះអង្គបានលើកយកជាពាក្យគាថាមកអំបញ្ញមិញនេះដើម្បីឲ្យខ្ញុំបកណាអាត្មារង្គាយរាយជាសេចក្តីដើម្បីប្រគេននិងចែកជូនដល់ញាតិញោមសាធុសាបុរសប្រុសស្រីទាំងអស់អញ្ចឹងថ្ងៃនេះគឺញាតិញោមប្រពន្ធធ្វើនកម្មវិធីបន់ឆ្លងនៅសមិទ្ធផលនានាដែលបានកើតឡើងនៅក្នុងអវវត្តបែងខ្ពស់នេះមានទីកន្លែងចាក់សាបច្ចេកដីនិងទីកន្លែងផ្សេងផ្សេងទៀតដែលញាតិញោមពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លានិងប្រពន្ធកសាងឡើងថ្ងៃនេះជាភ័ព្វវាសនាជាទីបំផុតញាតិញោមដែលបានមកជួបញាតិញោមនៅទីកន្លែងនេះព្រះអង្គបានសម្ដែងប្រពន្ធចំពោះស្ត្រីម្នាក់ដែលមានការស្រឡាញ់រូបជាទីបំផុតដឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែងតែសម្ដែងព្រះធម៌ទេសនាតេះដៀលនូវរូបថារូបនេះមិនទៀងរូបនេះជាទុក្ខរូបនេះមិនមែនជារបស់ខ្លួននាងរូបបណ្ណទានឹងញាតិញោមគឺអត់ហ៊ានចូលទៅស្ដាប់ព្រះធម៌ទេសនារបស់ព្រះសម្មាសម្ពុទ្ធទេនាងបានចូលមកបួសនៅក្នុងពុទ្ធសាសនាដោយហេតុទី1នាងគិតថាបងប្រុសរបស់ខ្ញុំគឺព្រះសម្មាសម្ពុទ្ធចូលមកសាងពុភនោះបានត្រាស់ជាបុគ្គលដ៏ប្រសើរបំផុតនៅក្នុងលោកប្អូនប្រុសរបស់ខ្ញុំគឺព្រះនុននឹងឯងក៏បានចូលមកបួសទាំងក្មួយប្រុសរបស់ខ្ញុំដែលកូនរបស់នាងពំពាឈ្មោះរាហុលនោះក៏បានចូលមកបួសទាំងមាតារបស់ខ្ញុំបជាបតិកោតមីក៏បានមកបួសជាភិក្ខុនីនៅក្នុងពុទ្ធសាសនាចំណងបើខ្ញុំនៅគ្រប់គ្រងនៅនឹងផ្ទះតែម្នាក់ឯងនោះមិនសមគួរនោះទេអញ្ចឹងខ្ញុំត្រូវតែចូលទៅសាងពុភនោះបួសនៅក្នុងពុទ្ធសាសនាអាស្រ័យនៅជាមួយពួកភិក្ខុនីសង្ឃទាំងឡាយនាងក៏បានចូលទៅកាន់សំណាក់នៃពួកភិក្ខុនីសង្ឃញាតិញោមបានបំពេញឧបសម្បទាជាភិក្ខុនីប៉ុន្តែក្រោយអំពីនាងបានបំពេញឧបសម្បទាជាភិក្ខុនីហើយគឺនាងមិនដែលបានចូលទៅក្បែរព្រះសម្មាសម្ពុទ្ធទេនាងមិនមែនបួសនៅក្នុងពុទ្ធសាសនាដោយសទ្ធាជ្រះថ្លាថាដើម្បីរំលាស់ខ្លួនចេញចាកឲ្យផុតអំពីសក្តិទុកនោះទេញាតិញោមគឺបួសដើម្បីតែពួកញាតិរបស់ព្រះនាងដែលបានចូលមកបួសនៅក្នុងពុទ្ធសាសនាប៉ុណ្ណោះម្យ៉ាងវិញទៀតនាងមិនហ៊ានចូលទៅជួបពភៈនៃព្រះសម្មាសម្ពុទ្ធដូចជាអាត្មាបានសម្ដែងខាងដើមអញ្ចឹងថាព្រះអង្គតែងតែតេះដៀលនៅរូបថារូបនេះមិនស្អាតទេជារបស់អសុបជារបស់ស្អុយជារបស់ដែលកុសលអកុសលវិចិត្តតតែងមកហើយដែលជានគររបស់ឆ្អឹងទាំងឡាយដែលប្រឡាក់ជាប់ទៅដោយសាច់និងឈាមជារូបរាងកាយប្រជុំចុះទៅដោយដំបៅទាំងឡាយ9ញាតិញោមញាតិញោមដឹងរូបរាងកាយរបស់យើងមានដំបៅ9ណាស់ញោមអត់ដឹងទេ
ដំបៅយើងមាន9គ្រប់គ្នាទាំងអាត្មាទាំងលោកគ្រូម្ចាស់ទាំងបកណ្ណាគ្រប់ព្រះអង្គសត្វតែជាអ្នកមានដំបៅ9កន្លែងដំបៅគឺភ្នែកទាំងពីរក៏ជាដំបៅមួយដែរញាតិញោមហូរចេញមកនៅរបស់មិនស្អាតញាតិញោមថាភ្នែកស្អាតណាស់ភ្នែករបស់ខ្ញុំមិនលុបមុខតែ3ថ្ងៃញាតិញោមអាចភ្នែកនៅពេញនឹងអត់ស្អាតទេហូរចេញតែរបស់មិនស្អាតសំបីទៅទឹកភ្នែកដែលហូរចេញមកនឹងក៏មិនស្អាតដែរញាតិញោមមិនដែលអ្នកណាទៅត្រង់ទឹកភ្នែកយកមកផឹកនោះទេញាតិញោមណានេះគឺជាដំបៅ2រុនច្រមុះរបស់ញាតិញោមក៏មានដំបៅ2នៅទីកន្លែងហ្នឹងជាទីកន្លែងហូរចេញនៅរបស់មិនស្អាតទាំងមាត់របស់ញាតិញោមក៏ដូចនោះទាំងមាត់របស់បកកណាគ្រប់ព្រះអង្គក៏ដូច្នោះគឺសត្វតែហូរចេញនៅរបស់មិនស្អាតមាត់របស់យើងបើកាលណាគ្រាន់តែអត់ដោះថ្មិញតែ3-4ថ្ងៃនឹងមិនបាច់ទៅចិត្តទេញាតិញោមធំខ្លាំងណាស់ព្រោះណាស្អុយហាត់មិនបានទេពួកជារបស់មិនស្អាតវាមានរបស់មិនស្អាតហូរចេញអំពីកន្លែងហ្នឹងយើងដាក់របស់មិនស្អាតចូលទៅហូរចេញនៅរបស់មិនស្អាតនឹងនៅមានរុនតជានៅមានកម្រងបាសាវៈជាដើមនោះញាតិញោមដែលជាទីកន្លែងសម្រាប់ហូរចេញនៅរបស់មិនស្អាតសពគ្រប់បែបយ៉ាងទាំងអស់ញាតិញោមយើងដាក់របស់ល្អដូចជាផ្លែអលឹកផ្លែស្វាយឬក៏ទឹកត្នោតផ្អែមញាតិញោមកាលដែលយើងដាក់ផ្អែមមកផ្អែមញាតិញោមទឹកត្នោតណាប៉ុន្តែចេញមកវិញជាមើយ៉ាងម៉េចផ្អែមទៀតទេញោមទឹកត្នោតដែលយើងដាក់ទៅផ្អែមផ្អែមចង់ខាស់កប៉ុន្តែចេញមកវិញមានផ្អែមមែនណាញាតិញោមជារបស់មិនស្អាតជារបស់អាសពគួខ្ពើមរអើមជាទីបំផុតហ្នឹងហើយញាតិញោមដំបៅទាំង9ហ្នឹងញាតិញោមដឹងនៅយាយដឹងហើយតាអីដឹងតើតាយាយនៅយាយដឹងនៅយាយដឹងហើយដំបៅទាំង9ញាតិញោមប៉ុណ្ណាគឺជាទីកន្លែងប្រជុំចោះជាទីកន្លែងសម្រាប់ហូរចេញនៅរបស់មិនស្អាតអញ្ចឹងនាងដឹងថាព្រះបរមសម្មាសម្ពុទ្ធដែលត្រូវជាបងរបស់នាងកាលណាបើសម្ដែងធម៌ទេសនាព្រះអង្គតែងតែបរិយាយរៀបរាប់អំពីរូបរាងកាយនឹងឯងជារបស់មិនស្អាតជារបស់អញ្ចឹងមួយអញ្ចឹងមួយជាដើមទៅនោះនាងគិតថាបើកាលណាអាត្មាឯងចូលទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធនោះព្រះអង្គមកជាសម្ដែងធម៌តែដៀលនៅរូបរបស់អាត្មាអញមិនខានទេអញ្ចឹងអត់ហ៊ានចូលទេញាតិញោមប៉ុន្តែសម័យថ្ងៃមួយដោយនាងរូបនន្ទានឹងឯងបានលើនៅពួកឧបាសកឧបាសិកានិងពួកភិក្ខុនៃសង្ឃទាំងឡាយប្រជុំគ្នាថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងព្រះធម៌ទេសនាពីរោះណាស់ទាំងរូបព្រះអង្គក៏ស្អាតទាំងសូរសៀងសំនៀងនៃការសម្ដែងព្រះធម៌ទេសនារបស់ព្រះអង្គក៏ពីរោះទាំងវត្តប្រតិបត្តិរបស់ព្រះអង្គក៏ប្រសើរក្រៃលែងជាទីបំផុតជាងបុគ្គលទាំងឡាយនៅក្នុងលោកដែលព្រះអង្គមានឈ្មោះថាជាគ្រូនៃទេវតានិងមនុស្សទាំងឡាយគឺព្រះអង្គដើរតួជាសំខាន់បំផុតជាអគ្គមគ្គុទ្ទេសដឹកនាំផ្លូវញាតិញោមប៉ុណ្ណាអញ្ចឹងញាតិញោមសាទុសពបរោះប្រុសស្រីទាំងអស់តួជានាងលឺយ៉ាងណឹងក៏ដោយថាព្រះអង្គស្អាត
ព្រះអង្គសម្ដែងពធពីរោះព្រះអង្គទ្រង់ធ្ងន់ទៅដោយធរនាងនឹងក៏នៅតែមានសេចក្តីខ្មាស់អៀនថ្ងៃមួយសម្រេចចិត្តថាយើងនឹងទៅជួបព្រះសម្មាសម្ពុទ្ធជាមួយនឹងភិក្ខុនៃសង្ឃទាំងឡាយប៉ុន្តែខ្ញុំទៅជួបព្រះសម្មាសម្ពុទ្ធខ្ញុំមិនបង្ហាញមុខមាត់របស់ខ្ញុំឲ្យព្រះអង្គឃើញនោះទេទៅដល់វត្តចេតពនអត់ហ៊ានទៅឲ្យព្រះសម្មាសម្ពុទ្ធឃើញរូបរបស់នាងទេទៅអង្គុយខាងក្រោយខ្នងនៃពួកភិក្ខុនៃទាំងឡាយលុតជង្គង់ថ្វាយបង្គំទៅដោយបញ្ចាំងកបដិស្ថានដៃ2ជើង2នៅក្បាលមួយប៉ិតមែនប៉ុន្តែមិនឲ្យព្រះសម្មាសម្ពុទ្ធឃើញរូបរាងនោះទេដល់តែពេលនងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានប្រមាលមើលនៅនិស្ស័យរបស់សត្វតើថ្ងៃនេះតថាគតត្រូវសម្ដែងធម៌ប្រោះចំពោះបុគ្គលណាដល់ព្រះអង្គទ្រង់ប្រមាលមើលក៏បានឃើញនៅនាងរូបនន្ទាថាថ្ងៃនេះនាងរូបនន្ទាមានឧបនិស្ស័យនឹងស្ដាប់នូវព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធព្រោះនាងរូបនន្ទានេះមានសេចក្តីធ្ងន់នៅក្នុងរូបជាទីបំផុតអញ្ចឹងអាត្មាអញនឹងសម្ដែងនូវធម៌ណាដែលជាទីសប្បាយនៃបុគ្គលអ្នកដែលស្រឡាញ់នូវរូបធម្មតាញាតិញោមពាក្យខ្មែរយើងថាបលាចមុតយកបលាចជួសអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងពធទេសនាជារបៀបបុគ្គលអ្នកដែលស្រឡាញ់នូវរូបគឺយករូបនឹងឯងយកមកប្រៀបឧបមាឲ្យនាងរូបនន្ទាឃើញថារូបនេះវាស្ថិតនៅក្នុងសក្តិមិនទៀងរូបនេះវាស្ថិតនៅក្នុងសក្តិទុករូបនេះវាស្ថិតនៅក្នុងសភាវៈមិនមែនជារបស់ខ្លួនគណៈដែលព្រះអង្គទ្រង់កំពុងតែសម្ដែងធម៌ព្រះអង្គក៏បាននិម្មិតនូវរូបស្ត្រីមួយយ៉ាងស្អាតជាទីបំផុតមានអាយុ16ឆ្នាំឆ្លៀកនៅសម្ពុតកម្ពុលមានពណ៌ក្រហមឈរនៅក្បែរព្រះសម្មាសម្ពុទ្ធបកផ្លាត់ដើម្បីថ្វាយព្រះអង្គព្រះអង្គសម្ដែងអាការៈប៉ុណ្ណឹងញាតិញោមប៉ុន្តែព្រះអង្គសម្ដែងឲ្យមានស្ត្រីអាយុ16ឆ្នាំមកឈរបកផ្លាត់ថ្វាយព្រះអង្គនោះគឺព្រះអង្គសម្ដែងត្រឹមតែខ្លួនព្រះអង្គឃើញនិងនាងរូបនន្ទាឃើញប៉ុណ្ណោះបុគ្គលដតីមិនអាចមើលឃើញបាននោះទេអញ្ចឹងនាងរូបនន្ទាក៏លេកមើលទៅរូបព្រះសម្មាសម្ពុទ្ធតាំងអំពីចុងជើងរហូតទៅដល់ចុងសក់រហូតដល់ទូរាជរាងកាយរបស់ព្រះអង្គទាំងមូលគឺនាងក៏លេកមើលទៅមានសេចក្តីពេញចិត្តរីករាយជ្រះថ្លាជាទីបំផុតព្រោះធម្មតាព្រះសម្មាសម្ពុទ្ធជាបុគ្គលបរិបូរទៅដោយអនុជិញ្ញៈគឺលក្ខណៈសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា